អ្នកលក់គេចោតទេថតថតទៅខ្ញុំថាអីដែរគាត់ថាវាអត់ទាន់ច្បាស់នៅតែអានោះវាខ្លាចដាក់គ្នាតែចុះវាមិនទាន់ច្បាស់យកបានលើកអីពីលើកពីលើកអីលោកចោតអស់ហើយព្រោះគាត់ប្រាប់ទៅដល់គាត់មើលចុះតែចឹងយើងម៉ោងមួយថ្ងៃអីអ្នកណាតូនដល់ណាហ៎អពុះបីថ្មហ៎ចាំយកពីការដកនេះដែរមកតាមការស្រែលទៅខាងមានណាមានមើលហងាយអើយ៉ាងត្រឹមមើលតែមកបឹកនឹងមានផ្លេតហើយសារនិយាយទៅអស់ហើយដល់មកទូនមនុស្សហ្នឹងគេ